ជម្រាបសួរអ្នករកគ្នាបាទថ្ងៃនេះមានវីដេអូថ្មីហើយគឺវីដេអូតពីវីដេអូមុនបាទហើយគឺឡានធំមួយបាទគឺបកលំប៉ាងអស់ហើយបាទឥឡូវយើងទៅមើលការបែកបាក់សិនបាទដែលឡានបើកបោបាទបើកបោបាក់ហើយយើងមើលបាទនេះគឺមាន excavator បាទមានកង់ឡានជើងឡានដៃឡានបាត់ដឹកដូចខ្ទឹមហើយបាទមិនមែនដូចខ្ទឹមទេបាទនិយាយលេងទេបាទឥឡូវមានឡានបាទនេះបាទសឡានបាទមាន excavator បាទលើឡានបកលំប៉ាងបាទនៅវីដេអូមុនបាទហើយនេះជាមួយយើងរៀបអីមុនចាស់រូបបនរៀបសិនបាទឥឡូវយើងចាប់ដើមរៀបមុនសិនបាទឥឡូវយើងមានសម្លេងកូនមើលកូនចាប់កូនរៀបកូនទាទៀតមិនមានកូនទាមានកូនមើលបាទឥឡូវយើងចាប់ដើមរៀប excavator មុនរៀបចំចូល excavator សិនបាទដាក់ចូលហើយឡុកវិលបាក់ខ្ញាល់បាទដាក់ចូលមួយបានហើយបាទដាក់រួចហើយមកវិលបានជុំទៀតមកជុំទៀតយ៉ាបាក់ដៃមួយទៀតបាក់ដៃមួយទៀតហើយបាទបាក់ដៃមួយទៀតញាក់ចូលអត់ឡុកបានយ៉ាងងាយបាទឡូវវិលមួយសិនកាប់មួយហើយបាទអត់បញ្ហាទេកាត់មួយហើយបាទយើងរៀបមួយទៀតគឺរៀបឡានអាឡូបាទយើងរៀបមិនដែរដាក់បញ្ចូលមួយសិនបាទចូលអត់ជាមួយចូលអត់បាទអាយ៉ាណាវិញដល់អាយអត់ចូលទេបាទអត់ចូលទេអូយមិនចូលទេបាទមិនចូលទេចប់ដល់បាទប្លុកចូលប្លុកហើយខ្ញុំដាក់មួយមកបាទរៀបចំឲ្យស្អាតវិញរួចជាការសាច់នៅមិនទាន់រួចផងថារួចបាទexcavator មួយទៀតបាទ excavator នេះដូចគ្នាដែរគឺឡានជល់ឡើងប៉ាងរបត់ដៃរបត់ជើងអស់ហើយបាទហើយយើងតាមរៀបបាទដាក់ចំណងឲ្យចូលសិនចូលអត់ចូលមកញីហើយចូលអត់ចូលអត់ចូលបាទដាក់ចូលហើយមួយបាទអាយ៉ាអត់ចូលចប់ហើយចាដាក់ចូលចប់ហើយបាទលើចូលអត់ញ៉ា1 2 3អូកុំទឹកយូរបាទឥឡូវបាន excavator មួយទៀតហើយបាទទៅបាន excavator ទៀតហើយយើងចាប់ដើមប្រមូលទុំ10សិនបាទហើយយើងយកមករៀបឡានម្ដងបាទឡាននេះគឺរបត់ស្តុបអស់បាទរបត់បាំងលើបាទហើយយើងចាប់ដើមដាក់បញ្ចូលដល់បាទហើយនេះគឺយើងដាក់បញ្ចូលហើយបាទឡាននេះគឺដាក់ស្រួលបំផុតបាទឡាននេះបាទថ្ងៃនេះយើងមានឡានច្រើនណាស់បាទទៅរៀបឡើងចាប់ដើមរៀបឡានមួយទៀតបាទឡាននេះគឺឡានធំបាទឡានធំបុកគេថាបុកប៉ើងកង់អនលីងបាទនេះបាទមើលទៅគឺប៉ើងកង់អស់បាទបុកចិត្តខ្ចាយបាទចិត្តខ្ចាយគឺសាហាវមែនទេបាទពិតជាសាហាវមែនទេបាទមិនធម្មតាទេបាទគឺឥឡូវយើងចាប់ដើមរៀបជើងបញ្ចូលហើយបាទដាក់កង់ដាក់ដៃម្ដងទៀតមកបាទដាក់បាន2ហើយឥឡូវថែមមួយគ្រាប់ទៀតដាក់មួយគ្រាប់ទៀតដាក់មួយទៀតបាទចូលឥឡូវចំណេះដែរបាទបកបានធម្មតាអត់មានបញ្ហាទេណាអត់មានបញ្ហាទេឥឡូវយើងរើសមកគ្រាប់ទៀតជាមួយរើសឡានមួយទៀតគឺ excavator លេងនឹងត្រាក់ឈូដីតាពិតគឺមានហៅត្រាក់ឈូដីទេខ្ញុំអត់ស្គាល់ដែរគេហៅស្អីទេឃើញដូចជាលោកបូឈូដីអញ្ចឹងគឺមានគេហៅសាក់សើឯងហ្នឹងស្គាល់តែមកណាត់នេះគេហៅថា excavator ដែរបាទហើយយើងចាប់ដើមដាក់ចូលវិញមនុស្សដាក់ចូលលឿនទេបាទស្រួលទេបាទនេះដាក់ចូលលឿនទេហើយបាទអាយ៉ាហើយនេះខ្ញុំកុំភ្លេចតាមដានទស្សនាវីដេអូបន្ថែមទៀតបាទវីដេអូមុនគឺឡានធំខៀវគឺបុកលំប៉ាងអស់បាទកុំភ្លេចចូលតាមដានទស្សនាផងអរគុណច្រើនបាយ